ឲ្យប្រកាន់យកឲ្យសាមគ្គីគ្នាឲ្យទ្រទ្រង់នៅវប្បធម៌របស់ខ្លួនហើយរក្សាទឹកដីនឹងឲ្យនៅគង់វង្សលោកគ្រូអ្នកគ្រូបងប្អូនយើងពិចារណាមើលសង្គមយើងនៅក្នុងទសវត្សរ៍នៅក្នុងសតវត្សទី17 18គឺយើងធ្លាក់ខ្លាំងមែនទែនដុនដាបមែនទែនហើយប្រទេសធំធំជិតយើងនឹងគេរីកចម្រើនខ្លាំងណាស់អ្នកសួរថាហេតុអីបានជាទឹកដីយើងមិនបាត់បង់គឺដោយសារស្អីដែលជាការដាស់ស្មារតីនៅក្នុងការឧបទេសនេះជាចំណែកមួយមិនមែនទាំងអស់ជាចំណែកមួយទៀតក៏បុព្វបុរសខ្មែរហ្នឹងគឺមានស្មារតីមួយស្រឡាញ់ទឹកដីស្រឡាញ់ជាតិដូច្នេះបានជាការពារមរតកយើងបានប៉ុណ្ណេះព្រោះមានអ្នកខ្លះថាអូដោយសារបារាំងមកជួយរឿងនេះខ្ញុំទទួលស្គាល់ថាពិតហើយនៅក្នុងឆ្នាំ1863ប៉ុន្តែយើងសួរទៅវិញមុនឆ្នាំ1863តាំងពីរាជព្រះអង្គអង្គមីតាំងពីរាជអង្គអេងមុនរហូតដល់រាជអង្គឌួងដែលមិនទាន់មានបារាំងមកដល់នោះខ្លាចចកមិនដែលសន្តោសឲ្យឆ្លុះទេត្រីស្ដោក៏វាមិនដែលសន្តោសឲ្យត្រីកំភ្លាញដែរប៉ុន្តែឆ្លុះនេះវាខ្លាំងដែរវារត់លឿនដែរវាគិតបានដែរត្រីកំភ្លាញនេះវាលឿនដែរវាគិតបានដែរដូច្នេះបានជាតិសាសន៍យើងវាបន្សល់ដល់ប៉ុណ្ណេះពីនេះបានន័យថាស្មារតីដាស់នឹងឯងអ្នកជាភ័ព្វសំណាងល្អដែរយើងបានបារាំងមកខ្ញុំឲ្យបងប្អូនទៅមើលការរបស់ក្រមងយមួយគាត់ថាម៉េចគាត់ថាចេះច្បាប់បារាំងកុំភ្លេចសច្ចੰកតញ្ញូខន្តីអ្នកក្តីជាភ្លើងកុំកាត់កាន់ជើងអ្នកម្ខាងមើលងាយគឺនេះគាត់អប់រំគាត់ដាស់ស្មារតីកូនខ្មែរហ្នឹងក៏ឲ្យភ្លេចប្រពៃណីទំនៀមទម្លាប់ផ្នែកច្បាប់របស់យើងនោះបើតែយើងទទួលច្បាប់ពីប្រចាំមលោកហើយតែច្បាប់របស់យើងវានៅអ្វីដែលសមស្របនឹងប្រពៃណីជាតិរបស់យើងកំណត់របស់ទាំង3ដែរគាត់ថាម៉េចឃើញរឹកគេល្អទោះបីមានក្រគួររាប់ជាញាតិគួររាប់អ្នកក្រៅផៅអ្នកឯទៀតរាប់ឬនិយាយសុចរិតត្រឹមត្រូវអូខេសុទ្ធតែដាស់ស្មារតីយើងឲ្យយើងស្រឡាញ់នៅសច្ចធម៌ឲ្យយើងថែរក្សានៅអ្វីដែលជាវប្បធម៌ជាប្រពៃណីនៃជាតិសាសន៍យើងហើយមានច្រើនទៅទៀតឧទាហរណ៍ការរបស់ព្រីសភាលោកថាម៉េចទេខ្លែងហើត្បិតខ្យល់នាយថ្កើងត្បិតពុលផ្ទះធំសំណឹកត្បិតភរិយាជានេះជាការដាស់តឿននឹងរហូតដល់និមឺនរហូតទៅដល់បញ្ញានារីរហូតទៅដល់នារីដែលជាសង្គមមួយខ្មែរយើងឲ្យតម្លៃទៅនារីជាចម្បងដូច្នេះគាត់ថាឲ្យនារីហ្នឹងត្រូវតែរៀបចំទៅជួយថែរក្សានៅទឹកដីហ្នឹងដូច្នេះយើងឃើញសង្គមយើងផ្ដើមទាំងបរិសុទ្ធទាំងនារីមានការសាមគ្គីគ្នានឹងហើយជាទម្រង់នៃការដាស់ស្មារតីធ្វើឲ្យយើងងាកបោស្រឡាញ់មកការពារមកថែរក្សាទឹកដីហ្នឹង